បាទតោះឥឡូវយើងចូលតេស្តបាទយើងចូលតេស្ត យកពីតេស្ត OK បាទឥឡូវយើងយកពាក្យតេស្តបាទដូចថាអ៊ីនធឺណិតហ្នឹង ចូលឲ្យទៅ ហើយយើងយកប្រឡង ចាំខែ ចាប់ដើម ប្រឡងចាំខែណា នេះមកមក OK យើង scroll មកក្រោម អាន ទៀតទៀតអូអ្នកទី6នៅក្រោម ចម្លើយណាត្រូវហើយបន្តទៀតចុចកន្លែងបន្ទាប់ គេអញ្ចឹងយើងដាក់ប្រឡងប្រចាំខែមិថុនា រៀនទៅទីតែងលើកដៃ គឺទៅរៀន ទៅហើយ ហើយជួយទៅ វ៉ាន់ទី OK តែចាប់ផ្ដើមតើយកពាក្យចាប់ផ្ដើមកាន់មកយកពាក្យចាប់ផ្ដើមចូលប្រឡង OK អរគុណតោះគិតអូនមានរយៈពេល45នាទី ហើយរៀនទីអីបង គឺសកម្មភាពប្រឡងប្រឡងណា អត់តាន់ដូរទេប៉ុណ្ណឹង